ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណដែលបម្រើការងារនៅឯអគ្គបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទបានចូលមកឆ្លើយឆ្លងជាមួយនឹងស្មារតីប៉ុស្តិ៍ជុំវិញទៅនឹងការចល័តទ័ពនៅពេលថ្មីៗនេះរបស់រដ្ឋាភិបាលកម្ពុជាក្រោយការបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅនេះមុននឹងចូលទៅនឹងសំណួរខ្ញុំសូមជម្រាបសួរលោកបាទជំរាបសួរបាទដោយសារតែលោកឧត្តមសេនីយ៍សូមនិយាយក្នុងលក្ខខណ្ឌមិនចេញឈ្មោះឥឡូវនេះខ្ញុំសូមសួរសំណួរខ្លះៗទៅកាន់លោកឧត្តមសេនីយ៍ខ្ញុំចង់ដឹងថាក្រោយពីរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបានឆ្លាប់ទ័ពដូចជាមានទាំងរថពាសដែកនិងអាវុធធំនោះតែខ្ញុំចង់ដឹងថាមកដល់ពេលនេះតើស្ថិតិអារម្មណ៍របស់កងទ័ពដែលមកកាន់ទីក្រុងភ្នំពេញហើយដែលគេនឹងបំរុងឲ្យទៅបង្ក្រាបមហាបាតុកម្មដែលដឹកនាំដោយគណៈបកសង្គ្រោះជាតិនោះតើពួកគាត់នឹងមានអារម្មណ៍បែបណាហើយបាទសម្រាប់កងយុទ្ធពលខេមរៈភូមិន្ទមានទាហាននិងពលទាហានទាំងអស់ដែលបានឆ្លាប់មកពីបណ្ដាកងឯកភាពជុំវិញរាជធានីភ្នំពេញបណ្ដាខេត្តនៅតាមព្រំដែនបាទហើយឲ្យគ្នាមករស់នៅតាមបណ្ដាវត្តអារាមនៅខាងជិះក្រុងភ្នំពេញដូចជាវត្តសម្រាប់ខាងជើងអីនេះគឺទឹកចិត្តកងទ័ពកាលពីឆ្នាំ2008កងយុទ្ធពលខេមរៈភូមិន្ទធ្លាប់បានទាំងបង្វឹកវើនិងអប់រំចិត្តសាស្ត្រកងយុទ្ធពលខេមរៈភូមិន្ទឲ្យធ្វើសង្គ្រាមការពារបូរណភាពទឹកដីប្រឆាំងបរទេសដោយបានពឹកវុយកងយុទ្ធពលខេមរៈភូមិន្ទឲ្យប្រឆាំងនឹងជនជាតិខ្មែរដល់ពេលនេះកងយុទ្ធពលខេមរៈភូមិន្ទគេមានទឹកចិត្តថាគេមិនធ្វើអីជាមួយប្រជាជនខ្មែរទេហើយគេការពារតែទឹកដីជាតិសាសនានិងព្រះមហាក្សត្រមិនបំរើបុគ្គលណាមួយអំណាចទៅក្រុមបុគ្គលណាមួយទេហើយពោះឥឡូវគ្នាក៏អស់ទឹកចិត្តនឹងក៏បំរើបុគ្គលមួយចំនួនដែរដោយសារតែយកគ្នាមកការគ្រប់គ្រងឧបភោគបរិភោគមិនគ្រប់គ្រាន់ថវិកាបានតែមេធំគ្នាក្នុងម្នាក់ត្រូវបាន10000បានតែ4000រៀលតើគ្នារស់ដល់យ៉ាងម៉េចតែនៅក្នុងវត្តអារាមហើយជាក់ស្ដែងទាហានទាំងអស់នោះធ្លាប់តែនៅក្នុងព្រៃឲ្យមកនៅក្នុងភ្នំពេញតើគ្នាស្គាល់អីដូចជាព្រឹកមិញនេះឲ្យទាំងហ៊ាននិងប៉ូលីសទាំង PM ដែលមកពីបណ្ដាខេត្តទាំងអស់ឲ្យដើរធ្វើសម្រាមក្នុងភ្នំពេញដើម្បីឲ្យស្គាល់ភូមិសាស្ត្រទីក្រុងភ្នំពេញហើយនេះហើយជាយុទ្ធវិធីរបស់មេដឹកនាំបដិការដើម្បីទាហានបង្ក្រាបខ្មែរគ្នាឯងក៏ប៉ុន្តែទឹកចិត្តនេះទាហានទាំងអស់ប្រហែលជាដល់ថ្ងៃនេះប្រហែលជានេះទាហានអស់នឹងទម្លាក់អាវុធដើរចូលរួបរวมជាមួយនឹងបាតកម្មទាំងអស់គ្នាដើម្បីលទ្ធិប្រជាធិបតេយ្យសេរីភូមិនៅកម្ពុជាបាទអរគុណលោកឧត្តមសេនីយ៍ខ្ញុំចង់ជំរាបសួរលោកមួយទៀតថាតើកងយុទ្ធពលខេមរៈភូមិន្ទដែលលោកឧត្តមសេនីយ៍បានមានប្រសាសន៍មិញថាពួកគេនឹងចុះបញ្ចប់បើសិនជាមានការធ្វើមហាបាតកម្មកើតឡើងហ្នឹងកងទ័ពនោះនឹងចូលរួមជាមួយនឹងប្រជាពលរដ្ឋក្នុងការទាមទាររកយុត្តិធម៌ផ្សេងៗតើលោកមើលឃើញកត្តាអ្វីខ្លះដែលជំរុញទឹកចិត្តកងយុទ្ធពលខេមរៈភូមិន្ទហ្នឹងឲ្យងាកមកចូលរួមជាមួយនឹងប្រជាពលរដ្ឋវិញបាទកត្តាដែលខ្ញុំមើលឃើញទី1មន្ត្រីកងយុទ្ធពលខេមរៈភូមិន្ទត្រូវបានមើលថោកពីសំណាក់សម្ដេចនាយកដោយសារករណីវរយុវជនស្ម័គ្រចិត្តរបស់លោកនាយករដ្ឋមន្ត្រីចុះទៅវាស់ដីនៅតាមព្រំដែនគឺវរយុវជនប៉ុស្តិ៍លោកតេជោហ៊ុនសែនគាត់មានភាពរស់នៅថ្លៃថ្នូរជាងកងយុទ្ធពលខេមរៈភូមិន្ទដែលជាអ្នកបម្រើជាតិគ្រាន់តែយុវជនស្ម័គ្រចិត្តម្នាក់ស្លាប់លោកនាយករដ្ឋមន្ត្រីចុះទៅផ្ទាល់ទៅធ្វើបុណ្យឲ្យតែងតាំងម្ដាយឬមួយគ្រួសារគេជាទីប្រឹក្សាផ្ទាល់ចុះចំណែកអាដាមស្ដីមួយចំនួនដែលពលីតើមានឃើញលោកនាយករដ្ឋមន្ត្រីទៅធ្វើបុណ្យតើមានឃើញលោកនាយករដ្ឋមន្ត្រីតែងតាំងប្រពន្ធកូនគេជាស្អីទេអត់មានទេអានេះហើយដែលធ្វើឲ្យកងយុទ្ធពលខេមរៈភូមិន្ទនាយទាហាននិងពលទាហានអស់បាក់ទឹកចិត្តជាក់ស្ដែងផលិតផលនៃការបោះឆ្នោតឃើញហើយនៅឯបណ្ដាកងយុទ្ធពលខេមរៈភូមិន្ទបោះទីតាំងគឺលទ្ធផលបោះឆ្នោតគឺគណៈបកសង្គ្រោះជាតិឈ្នះដាច់អានេះហើយគឺដល់ពេលដែលគេធ្វើបានផ្លាស់ប្ដូរទាហានគឺត្រូវការរស់នៅមានសេចក្តីថ្លៃថ្នូរមិនមែនដល់តែចាញ់ឆ្នោតហើយបានឆ្នោតគ្នាទៅឡើងប្រាក់ខែគេ 30% ទីថែមទៀតទេគេត្រូវការ1លានសម្រាប់ពលទាហានដើម្បីគ្នារស់ក្នុងភាពដីថ្លៃថ្នូរសុភមង្គលជាមួយគ្រួសារបាទអរគុណជាស្មីម្ដងទៀតចំពោះលោកឧត្តមសេនីយ៍បាទខ្ញុំចង់ជំរាបសួរថាទៀតប្រសិនបើកងយុទ្ធពលទាំងអស់ហ្នឹងដែលគេប្រើទៅឲ្យបង្ក្រាបបាតកម្មហើយគាត់បែរជាមិនព្រមធ្វើតាមបញ្ជាវិញតើពួកគាត់ហ្នឹងមានបានបង្ហាញថាគាត់មានការព្រួយបារម្ភបើសិនជាគាត់គេប្រើទៅហើយគាត់មិនបានធ្វើទៅតាមបញ្ជាថ្នាក់លើហ្នឹងគេនឹងដកទូនីតិដកហូតយកប្រាក់ខែអីហ្នឹងតើគាត់មានការព្រួយបារម្ភរឿងបញ្ហាផ្ទាល់ខ្លួនរបស់គាត់ទេបាទចំពោះបញ្ហាបើបញ្ជាឲ្យធ្វើហើយមិនធ្វើហើយត្រូវការគម្រិតវហ័យពីមេបញ្ជាការពីមេអង្គភាពចាស់ស្ដែងឥឡូវក៏យុទ្ធពលខេមរៈភូមិន្ទដែលបញ្ជូនមកពីទិសជួរមុខទាំងអស់ហ្នឹងអ្នកខ្លះបានវិលត្រឡប់ទៅផ្ទះសម្បែងទៅត្រូវដូចជាប្រពន្ធឬមួយជាម្ដាយឬមួយជាឪពុកឬមួយជាបងប្អូនទូរស័ព្ទបំប្រាប់ថាត្រូវទៅផ្ទះវិញបងប្អូនឈឺអញ្ចឹងហើយមន្ត្រីកងយុទ្ធពលខេមរៈភូមិន្ទមិនខ្លាចការគម្រាមកំហែងពីមេវិជាការទេ
យើងធ្វើការបម្រើជាតិមិនមែនយកកងយុទ្ធពលខេមរភូមិន្ទទៅវាកំតិចខ្មែរគ្នាឯងទេយើងត្រូវការពីបូរណភាពជាតិទឹកដីជាមួយនឹងប្រទេសជិតខាងដែររំលោភជាតិពៀនដូច្នេះរកការគម្រាមកំហែងបញ្ដឹងចេញពីអង្គភាពអីមន្ត្រីកងយុទ្ធពលខេមរភូមិន្ទគេមិនខ្លាចទេព្រោះគេនៅព្រំដែនគេអាចរស់បានក្នុងការតស៊ូចិញ្ចឹមជីវិតមិនតស៊ូដើម្បីបម្រើជូនបដិការមួយក្តាប់តូចប៉ុណ្ណោះទេបាទលោកឧត្តមសេនីយ៍កាលពីខ្ញុំងាកថយក្រោយនៃប្រវត្តិសាស្ត្រខ្មែរយើងតិចពលរដ្ឋខ្មែរបានធ្វើបាតកម្មជាមួយនឹងគណៈបកជាតិខ្មែរក្រោយការបោះឆ្នោតឆ្នាំ1993ហ្នឹងពេលនោះគឺបានឃើញរដ្ឋាភិបាលលោកហ៊ុនសែនហ្នឹងបានប្រើកងកម្លាំងហ្នឹងទៅបង្ក្រាបប្រជាពលរដ្ឋដែរប៉ុន្តែគេហាក់បីដូចសង្ស័យថានៅជួរមុខដែលកងកម្លាំងទៅបង្ក្រាបនោះសាច់ឈាមនៃកងទ័ពទៅនោះមើលទៅហាក់បីដូចមានសម្បល់ពណ៌សហើយគេបានស្ដាប់ឮសំឡេងហ្នឹងនិយាយជាភាសាយួនទៀតហើយមានការសង្ស័យថាកម្លាំងដែលដាក់ជួរមុខទៅឲ្យវាយប្រជាពលរដ្ឋដើម្បីកំទេចកន្លែងដែលប្រជាពលរដ្ឋនៅធ្វើបាតកម្មនៅខាងមុខមានរដ្ឋសភាចាស់ហ្នឹងគេសង្ស័យថាជាកងទ័ពយួនដោយសារគេវិភាគថាកងទ័ពខ្មែរដែលមានឈាមជាខ្មែរហ្នឹងមិនអាចនឹងទៅវាយសាច់ឈាមដែលជាខ្មែរដូចគ្នាទេតែនៅពេលនេះប្រសិនជាកងទ័ពទាំងនោះមានចិត្តរុញរាហើយមិនធ្វើតាមបញ្ជាតើអាចមានសភាពការណាមួយបញ្ជូនអ្នកដែលមានសាច់ឈាមសខាងពីខាងក្រៅមកអីទៀតទេបើខ្ញុំសូមជម្រាបឆ្នាំ98កងយុទ្ធពលខេមរភូមិន្ទមិនទាន់បានអប់រំចិត្តសាស្ត្រយោធាក្នុងការពារទឹកដីបូរណភាពចំពោះប្រទេសឆ្លងឈ្លានពានទេគឺជំនាន់ហ្នឹងគឺយើងទៅច្បាច់ចូលគ្នាគឺទីមួយការពារមេត្តានោមរៀងខ្លួនដូច្នេះសូម្បីតែខ្ញុំក៏ចេះភាសាវៀតណាមមន្ត្រីកងយុទ្ធពលខេមរភូមិន្ទទាំងអស់ដែលបានទៅរៀននៅវៀតណាមក៏ចេះវៀតណាមពេលខ្លះបញ្ជាមកពេលបញ្ជាតាមឯកោមភាសាខ្មែរអ្នកខ្លះស្ដាប់ដឹងអញ្ចឹងគេបញ្ជាតាមភាសាវៀតណាមជាភាសាវៀតណាមជួនកាលគេនិយាយភាសារុស្ស៊ីអញ្ចឹងប៉ុន្តែបច្ចុប្បន្ននេះយើងបើមន្ត្រីកងយុទ្ធពលខេមរភូមិន្ទដែលមកពីទិសជួរមុខទាំងអស់ហើយមិនធ្វើការក៏គេមានកម្លាំងគេផ្ទៃក្នុងរបស់គេដែលនៅអង្គរៈរបស់គេដែលនៅជាមួយកូនគេខាងប្រចាំភេរវកម្ម5-600នាក់នោះគេអ្នកធ្វើប៉ុន្តែខ្ញុំសង្ឃឹមថា5-600នាក់ហ្នឹងក៏មិនអាចធ្វើទាំងអស់ដែរព្រោះលទ្ធផលបោះឆ្នោតឃើញហើយនៅខេត្តកណ្ដាលអង្គរៈប្រមាណ1000នាក់ដែលខេត្តកណ្ដាលនៅទឹកចាញ់ឃើញហើយនៅចោមចៅមក70ប្រមាណហេតុអ្វីសង្កាត់ចោមចៅនៅទឹកចាញ់ខ្ញុំជឿជាក់ថាខ្មែរលេខស្លាប់ខ្មែរហើយខ្មែរត្រូវការស្រឡាញ់គ្នាដូចព្រឹកមិញនេះខ្ញុំអរគុណយុវជន50-60នាក់ដែលបានយកការជូនកងយុទ្ធពលខេមរភូមិន្ទនគរបាលជាតិនៅតាមដងផ្លូវជាការកលាប់ពលលឿងនឹងហេតុសពបញ្ជាក់ថាខ្មែរលែងត្រូវការចម្បាំងខ្មែរត្រូវការសន្តិភាពអញ្ចឹងមិនមែនឃើញថាកងយុទ្ធពលខេមរភូមិន្ទនឹងអាក្រក់ទេមានអ្នកគេស្រឡាញ់ជាតិប៉ុន្តែគេមិននិយាយមិនចាញ់បើនិយាយទៅគ្នាវាស្លាប់អញ្ចឹងគេសុខចិត្តតស៊ូប៉ុន្តែពេលដែលប្រើមកគឺមិនធ្វើការទេហើយជាក់ស្ដែងឥឡូវនេះកងយុទ្ធពលខេមរភូមិន្ទយកមកបច្រើមិនឲ្យគ្នាមានកំភ្លើងផងហ្នឹងសូម្បីអស់លោកទៅមើលដល់ប៉ូលីសទាំងអស់តែយកមកបណ្ដាខណ្ឌអត់មានកំភ្លើងទេមានតែដបងអាស័យហើយនឹងកំពុងទឹកពណ៌ខៀវលាបពណ៌ខ្មៅដាក់ចាក់បេតុងពីក្នុងចាក់ស៊ីម៉ងពីក្នុងដើម្បីកាន់អេរិនដើម្បីវាយបាតកោព្រោះឥឡូវស្អែកកម្លាំងលោកនាយករដ្ឋមន្ត្រីមិនទុកចិត្តគ្នារៀងៗខ្លួនខ្លាចគ្នាឯងលេងគ្នាឯងអញ្ចឹងហើយបានគាត់បង្កើតយកអង្គរៈគាត់1500នាក់បូកនឹងកម្លាំងPM 500-600នាក់យកទៅដាក់នៅវត្តលង្កាដើម្បីការពារផ្ទះគាត់ហើយចាក់ស្ដែងរបស់អស់លោកទៅមើលទៅនៅក្នុងវត្តលង្កាណាគឺយើងកម្លាំងនឹងប៉ុន្តែកម្លាំងទាំងអស់នោះតើទុកចិត្តអត់ដោយការពារគាត់ចាក់ស្ដែងជាមើលប្រវត្តិសាស្ត្រនៅប្រទេសឥណ្ឌូនេស៊ីឆ្នាំ98សួរតោវិជាទាហានចុងបញ្ចប់ទាហានបកទៅដកសួរតោចេញខ្ញុំសង្ឃឹមថាស្រុកខ្មែរនឹងចឹងហើយខ្ញុំជឿជាក់90%ទាហាននឹងធ្វើអញ្ចឹងពួកគេជឿចាក់ណាស់នៅព្រំដែនឲ្យបបោគ្នាស៊ីម្នាក់10000ប៉ុន្តែទទួលបានតែ4000រៀលទេរាល់ថ្ងៃចាក់ស្ដែងតែខៃបោះឆ្នោតឃើញកូនទាហានមួយទៅសេក្នុងស្លឹកឆ្នោតឲ្យឃើញទេអានឹងហើយលោកនាយករដ្ឋមន្ត្រីជឿតែប្រមាណក្បាលដែលលោកជឿនោះអានឹងហើយដែលជីវិតទាហានវិទ្យាណាសូម្បីតែបោះឆ្នោតឲ្យគ្នាស្លាប់តែលុយបូជាសពមិនបានផងនឹងទាហាននៅប្រាសាទតាកបីបានលោកឧត្តមសេនីយ៍ខ្ញុំចង់ឲ្យលោកជួយជំរាបបន្តិចថាចេះតើលោកអាចបានប្រមាណបានតើមានកងកម្លាំងនោះប្រហែលជាប្រមាណភាគរយដែលមានការរុញរាចំពោះការបញ្ជានៅពេលនេះបាទជាក់ស្ដែងមកដល់ពេលនេះខ្ញុំឃើញថាកម្លាំងដែលមានហើយដែលយកមកត្រៀមនឹងទាំងអស់ហ្នឹងវាមានជាង10000នាក់ខ្ញុំជឿថាក្នុងនោះ70% គឺគេគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិជាក់ស្ដែងដែលប្រកបបោះឆ្នោតមានហើយអញ្ចឹងលោកនាយករដ្ឋមន្ត្រីគាត់កំពុងតែគិតតើអ្នកណាមួយស្មោះនឹងគាត់មិនស្មោះគាត់ជាក់ស្ដែងឃើញគាត់មិនបានបញ្ជានាយឧត្តមសេនីយ៍គុំគីមគាត់ឲ្យបានបញ្ជានាយឧត្តមសេនីយ៍ប៉ូលស្រឿនគាត់បានបញ្ជានាយឧត្តមសេនីយ៍មាសភាមកបញ្ជាការប្រកាសបដកម្មនេះធម្មតាគាត់ជាកម្មវិធីការគាត់ទៅធ្វើប៉ុន្តែឥឡូវបញ្ជាទៅឲ្យយ៉ាងណាដោយឡែកដល់ហ៊ុនម៉ាណែតជាគោប្រុសរបស់គាត់ជាអ្នកបញ្ជាភេរវកម្មសម្រាប់សង្គ្រាមភេរវកម្មបង្ក្រាបបដកម្មនៅក្នុងទីក្រុងភ្នំពេញអានឹងហើយដែលឃើញតែបែកបាក់ទៅក្នុងជាក់ស្ដែងឧត្តមគុណគីមអត់បាននៅក្នុងជួរកងកម្លាំងអាវុធតទៅទៀតទេគាត់ទៅជាធ្វើជាមន្ត្រីនយោបាយនៅខេត្តដុល្លារមានជ័យបាត់ទៅហើយខ្ញុំសង្ឃឹមថាខ្ញុំជឿជាក់ថាការបង្ក្រាបលើនេះខុសពី1998ដោយសារខ
ខ្មែរលែងត្រូវការវាយខ្មែរហើយខ្មែរត្រូវការការពារខ្មែររួមគ្នាដើម្បីសាមគ្គីគ្នាហើយខ្ញុំសំណូមពរតែមួយទេសូមកុំឲ្យខ្មែរលៀបពណ៌សូមបីខ្ញុំក៏ជាមន្ត្រីគណៈបព្វជិជនក៏ប៉ុន្តែខ្ញុំមិនបានបោះឆ្នោតឲ្យគណៈបព្វជិជនខ្ញុំបោះឆ្នោតឲ្យគណៈបព្វសង្គ្រោះជាតិកូនទាហានខ្ញុំទាំងអស់ក៏បោះសង្គ្រោះជាតិដែរអញ្ចឹងហើយកងចំពោះខេមរៈភូមិនឹងគេបង្ខំឲ្យទៅចុះមូលដ្ឋានឃោសនាប៉ុន្តែបើខ្ញុំមិនធ្វើខ្ញុំត្រូវដោយលោកដឹងថាគេដកហូតទូនីតិធ្វើទណ្ឌកម្មចោទយើងទៅនេះបង្កើតជារឿងកាត់គឺដាក់គុកអញ្ចឹងបានទាហានទាំងអស់ពលទាហានទាំងអស់គេសុខចិត្តងើបឡើងតស៊ូដើម្បីប្រទេសឯករាជ្យមួយរស់នៅសេចក្តីថ្លៃថ្នូរដោយប្រទេសជិតខាងដោយប្រជាជនថៃដោយទាហានថៃគេប្រាក់ខែគេសមរម្យមិនដូចប្រាក់ខែទាហានខ្មែរបើកមួយខែចំប្រពន្ធមិនបាន3ថ្ងៃមកទឹកផងអានេះហើយដែលវេទនាមានបានតែក្រុមគាត់តែអង្គរៈគាត់ឲ្យរស់ស៊ីដឹកឈើកញ្ញូងដែរទេដែលមានបានសម្រាប់ទាហានពិតប្រកបគ្នារត់ទៅបាយស៊ីមិនបានទេបាទលោកឧត្តមសេនីយ៍ជាសំណួរចុងក្រោយខ្ញុំចង់ឲ្យលោកឧត្តមសេនីយ៍ជួយឲ្យជាគំនិតច្បងថានៅពេលដែលមហាបាតកម្មដែលកើតឡើងចេញពីឆន្ទៈរាស្ត្រហ្នឹងពេលនោះនឹងប៉ះជាមួយនឹងកងកម្លាំងរបស់រដ្ឋាភិបាលមានដូចជាអតិតង់រថក្រោះអីនឹងមកពាំងពីមុខអីចឹងតើអ្នកដែលទៅធ្វើបាតកម្មហ្នឹងគួរតែធ្វើយ៉ាងម៉េចនៅពេលហ្នឹងបាទខ្ញុំជឿថានឹងមានអូតូផ្លាប់ដេនិងរថតង់កងច្បាប់នឹងមកពាំងក៏ប៉ុន្តែបើអ្នកបាតកម្មអហិង្សាមិនធ្វើអីទៅហ៊ានក៏គេមិនធ្វើអីដែរទោះជាអ្នកនោះកាយសាហាវក៏មិនហ៊ានស្លាប់ខ្មែរដែរពួកគេអាណិតជាស្រឡាញ់ខ្មែរអ្នកដែលលើកដៃបាញ់ពីលើកមុនមិនមែនជាខ្មែរប៉ុន្តែឥឡូវខំទេពលទាហានទាំងអស់បានអប់រំចិត្តសាស្ត្រយោធាយើងមិនស្លាប់ខ្មែរទេយើងត្រូវតែការពារបូរណភាពរបស់ជាមួយថៃអញ្ចឹងយើងបាញ់តែជាមួយថៃទេដល់យើងទាហានបាញ់ជាមួយថៃយើងបាញ់ជាមួយខ្មែរគេមិនបាញ់ទេគឺគេនិយាយថាកូនគេកូនយើងប្អូនគេប្អូនយើងម៉ែគេម៉ែយើងឪពុកគេឪពុកយើងអញ្ចឹងហើយតែទាហានទាំងអស់គ្មានទឹកចិត្តនឹងមកវាយខ្មែរទេក៏ប៉ុន្តែធ្វើមិននេះគឺជាបញ្ជារបស់ជនបដិការអញ្ចឹងខ្ញុំសំណូមពរឲ្យបងប្អូនសហគមន៍នៅក្រៅប្រទេសទាំងសហគមន៍អឺរ៉ុបទាំងអាមេរិកទាំងអូស្ត្រាលីទាំងសូពេងទាំងអីទាំងអស់សូមមកជួយគ្រប់គ្រងហើយកុំលៀបពណ៌ឲ្យថាអានេះទាហានគណៈបព្វជិជនផ្សព្វវាអត់ទេទាហាន 70% ហើយដែលបោះឆ្នោតតម្លាក់លោកនាយករដ្ឋមន្ត្រីជួយចង់ដូរគេគណៈបព្វជិជនថាដូរប៉ុន្តែសម្រាប់ពួកទាហានគេថាសុំដកចេញអរគុណបាទជាចុងបញ្ចប់នេះខ្ញុំបាទសវណ្ណរិទ្ធីតាមនាមឲ្យសុខខ្មែរប៉ុស្តិ៍ខ្ញុំសូមអរគុណលោកឧត្តមសេនីយ៍ដែលបានដល់ជាកិច្ចសម្ភាសជូនសុខខ្មែរប៉ុស្តិ៍ចង់ដឹងពីគោលចំហរបស់កងយុទ្ធពលខេមរៈភូមិន្ទនៅក្នុងប្រទេសកម្ពុជាចង់ដឹងថាតើមកដល់ពេលនេះតើគាត់មានអារម្មណ៍យ៉ាងណាចំពោះការបញ្ជាមកឲ្យបង្ក្រាបប្រជាពលរដ្ឋដែលមានឈាមចូលដូចគ្នាបាទខ្ញុំសូមអរគុណនិងសូមជម្រាបលាលោកបាទសូមអរគុណបាទ